អានេះមកដល់កស៊ូសធម្មតាបាទវីដេអូមុននេះខ្ញុំផុសកស៊ូស UV ណាអានេះកស៊ូសធម្មតាតែយើងមានតែមួយកីហ្នឹងទេបាទអស់មួយកីហ្នឹងគឺអត់បានលក់ទេតែភ្ញៀវចង់ទិញលក់មួយកីមួយកីតែម្ដងតែភ្ញៀវនេះគឺយើងបានដកឲ្យមានយើងយើងវាស់ឲ្យហ្នឹងហើយវាស់ជូនគាត់ហ្នឹងហើយអញ្ចឹងចូលខ្សែ50ម៉ែត្រដល់ពេលហ្នឹងទៅយើងធ្វើការលាតជូនគាត់ណាអានេះធូរថ្លៃទេបាទធូរថ្លៃសម្រាប់កស៊ូសធម្មតានេះណាពីច្រើនគឺបងប្រើតែម្ដងចោលតែម្ដងអានេះបាទប្រើតែម្ដងពីរដងគឺចោលហើយអានេះគឺវាផុយបាទត្រូវថ្ងៃគឺផុយតែម្ដងបាទប្រើបានយូរឯងមួយក្រេម៉ានមកមួយក្រេម៉ានកស៊ូនេះមួយក្រេម៉ាន អានេះក្រេមួយចេញ1ម៉ែត្រ2000 អើ1ម៉ែត្រ2500 ក្រេតែ2500ទេបង បាទ1ម៉ែត្រ2500បងម៉ែត្រ2500តម្លៃគួរសមដែរបាទតម្លៃគួរសមដែរពេលច្រើនបងកសិករក៏យកទៅធ្វើអាងដាំចកដែរបាទឆាវឆាវហើយក៏យកទៅបាំងរោងឆាវឆាវហើយនឹងបាំងបាំងស្អីគេនេះបងបាំងស្អីគេការពារកដោការពារអីចឹងបាទហ្នឹងហើយចឹងតម្រូវការចិត្តតែមានណាបងប្អូនបាទរបត់អីគេផលិតបានគឺសិតតែមានតម្រូវការអញ្ចឹងចឹងបើសិនជាបងប្អូនទិញជាកីគឺមួយកីប៉ុន្មានបើទិញជាកី មកកីអាស្រ័យលើគីឡូ ស្អីគីឡូអូ1គីឡូ7500បាទទិញជាកីអាស្រ័យលើគីឡូទៀតបាទថ្លឹងគីឡូជូនទៀតបាទហ្នឹងហើយអញ្ចឹងវីដេអូនេះគឺនិយាយពីកស៊ូសហ្នឹងឯងបាទហ្នឹងហើយ។